Tầm hạt tí 4 A nâng B chia rước này sẽ mấy ca x carré đọ 7x bột mùi mà xôn. Phần xóm cuối mà nâng A đọ 7 còn nâng A xoay con bì pon nó phải 4 bột B đọ 7 còn nâng B xoay con bì pon phải 4 lỡ phần này hay tiếng ổ ní xoay con bì pon phải 5 mà tăng thì làm hạt nâng kia xu rô đầm lấy ní cần xóm cuối ta cần xóm cuối màประมาณ cùng nịch dương ai mơ tới khơi coi ní khơi chọp á hay chọp cần xong xoay con thôm thóm hay chọp bê mạo đài bà này thay dương ai rồi làm lại coi ní bán to dương squat làm lại á làm lại bê cả này dương squat tới dương chùm nụ chỗ chẳng dương trơ rồi làm lại á bê phần tay chỉ cùng nịch mũi tiết dương thường mơ thì tại bữa sân là lê dương ủi đo là dương đăng ta lê á đấy làm lại á nó chơi lệ muốiอันนี้ยังจะโน้ตสรุปโดยสารเลขมวยจนสไปคนประมาณtớiก็สมามวยได้จะอุทิศทางภาษาอานี่จะเลขข้อไปเลขมวยเบนี่เลขข้อไปเลขมวยได้เลขหนึ่งเลขทมทมอุทิศเลขใบเลขบุญยังยอมมาจะโน้ตtớiบ้านสไปคนวิทมปีปอนไผ่บุญสไปคนทมเป๊ะยังปีบาทในขนมกาแกะนันนี่รอดำไหลบ้านในทางเบอร์ซันจีอาสมามวยยังงีสรูนี้แต่บริษัทหรือบอวีหรืออาเบนี่เหมือนสมามุยเต้ยังกบ่าไว้ให้มวยติดยังรออายังรอตามนายังดังท่าอานี่เชื่อหรือบอสมัยการนี่จังยังประกอบเชื่อดอกสไลสมัยการนี่แต่เคยยังหรือเคยประมาณเคยตัวทอเคยไอตีมวยสมาประมาณไอตีปีสมาประมาณจังตำไรไอจังเป็นชื่อตำไรอาเบจังคนเลิกในขนมกาดอกสไลคือทีมวยยังไอซาละบองดอสไลสมัยการนี้ทั้งบางสนับดอสไลต์สับแต่เคยรู้นั่งวิ่งงีขนมกาจุ่มนู้นั่งยังยอมมาจุ่มนู้ปัจจัยบางสนับยังดอสไลต์สับแต่เคยรู้มันแมนจะรู้งีทียังยังปบะจุ่มนู้ในขนมตำแหน่งตำนองในกันซ้อมคุยนี่จังในขนมกาในได้ยังรอแต่เคยรู้มันแมนจะรู้งีอันนั้นยังปราวิธีเซนติสthì dừng do tầm lại a b ní môi chùm đủ đó con xong xoay cùng bỏ a nâng b lời ní dừng xa là bọn đó sai mấy ca này mà dừng miến mấy ca dưới cứ x cái đọ 7 x bột muối mà sổ bột muối mà nâng sổ bạn trắng dương đọc sài mà tam bích hay cả đọc sài mấy cá miên tràn rồi biết dương ai đọc sài tam phật quân gật ta các bạn đọc sài tam đại ta các bạn lời này lục ru đọc sài tam đại ta đầm bay dương rò rước tha tao vì ai miên rước nghiện hay cả đọc sài tam đại ta dương đọc sài bàn lươn chẳng dương pra đại ta tam đại ta smart b cả đấy đo 4AC ហើយយើងត្រូវដឹងតម្លៃ AB A មេគុណនៅកន្លែងនេះគឺលេខ1ហើយ B ត3 C ស្មើនឹង1អញ្ចឹងយើងចំនួនចូលមកបានដក3លេខជាការ៉េដក4 A យើងលេខ1ហើយ C 1ដែរបាន9ដក4ចឹងស្មើ5តម្លៃ data ស្មើ5ចឹងទាញរករើស data ហើយទៅព្រោះរូបមន្តរើសរបស់វាជាប់នឹងរើស data ចឹងបានរើស5រើសរបស់សម័យកាល x1 ស្មើនឹងដក b ដករើស data លើ 2a ចឹងដក b ដកហើយ b យើងដក3រើស data គឺរើស5លើ2 a យើង1ចឹងយើងគុណសញ្ញាចូលទៅបាន3ដករើស5លើ2យើងឃើញថារើសនៃសម័យកាលនេះវាមិនមែនជារើសងាយទេវាជាប់នៅកន្សោមអក្សរនិទានអញ្ចឹងបើសិនតែយើងដោះស្រាយទៅយើងបានរើសប៉ុណ្ណេះឧទាហរណ៍ថាបើសិនតែយើងយករើសនេះទៅជំនួសកន្លែងនេះតម្លៃ x នេះគឺជារើស
ហើយបើជារឹសវាបានន័យថាវាជាតម្លៃ a ឬតម្លៃ b ពីព្រោះអីពីព្រោះគេថា a និង b នេះជារឹសរបស់សមីការនេះអញ្ចឹងបើយើងដោះស្រាយរកឃើញរឹសបានន័យថារឹសហ្នឹងជាតម្លៃរបស់ a ឬក៏តម្លៃរបស់ b ហើយរឹសមាន2នៅក្នុងនេះមានរឹសមួយទៀតគឺសញ្ញាបូកសញ្ញាឆ្លាស់គ្នាកន្លែងនេះអញ្ចឹងយើងឃើញថាតម្លៃរបស់វាមិនងាយស្រួលនៅក្នុងការជំនួសទេពីព្រោះវាលេខនេះមិនមែនជាលេខ1ទេបើលេខ1បើរឹសជាលេខ1យើងងាយស្រួលជំនួសអញ្ចឹងបានន័យថាម៉េចបានន័យថាយើងមិនអាចប្រើការដោះស្រាយសមីការរករឹសដើម្បីយកទៅជំនួសក្នុងបន្សំគុយនេះទេប៉ុន្តែលំហាត់ខ្លះបើសិនតែយើងដោះស្រាយទៅស្រាប់តែបានរឹសងាយរឹសស្មើ1អាហ្នឹងយើងងាយស្រួលជំនួសយើងយកទៅជំនួសទៅអញ្ចឹងវិធីសាកល្បងទី1គឺយើងប្រើអត់កើតទេមានន័យថាយើងត្រូវប្រើវិធីទី2ហើយវិធីទី2គឺយើងត្រូវយកតម្លៃ a ទៅជំនួសនៅក្នុងសមីការនេះដើម្បីរកទំនាក់ទំនងនៃកន្សោមរបស់គុយនេះព្រោះកន្សោមគុយវាតាក់ទងនឹង a ហើយនឹង b អញ្ចឹងដើម្បីរកតម្លៃគុយបានតើយើងរកទំនាក់ទំនង a នៅក្នុងសមីការនេះហើយរកទំនាក់ទំនង b ឲ្យជាប់ក្នុងទំនាក់ទំនងនេះទៅយើងជំនួសចូលទៅក្នុងគុយបានហើយអូខេឥឡូវយើងសាកល្បងជំរើសទី2លោកគ្រូសាកល្បងពលាតអានេះសិនដើម្បីរកកន្លឹះឲ្យជាប់តាក់ទងនឹងទំនាក់ទំនងនេះយើងដឹងថាតម្លៃ a ដក3គុណនឹង a ស្វ័យគុណ2025 2024បូកនឹង b ដក3គុណនឹង b ស្វ័យគុណ2024អានេះពេលយើងគុណបញ្ចូលទៅបាន a ស្វ័យគុណ2025ដក 3a ស្វ័យគុណ2024បូក b ស្វ័យគុណ2025ដក 3b ស្វ័យគុណ2024បាទអញ្ចឹងយើងឃើញតំណែងតំណងរបស់វាគឺវាជាប់តាក់ទងនឹង a ស្វ័យគុណ2025ហើយដក 3a ស្វ័យគុណ2024ហើយយើងកន្លែងទៅមើលសមីការរបស់យើងសមីការយើងនេះ x ការ៉េដក 3x វាស្តៀងគ្នាខុសតែស្វ័យគុណទេខុសតែនៃតួសន្នវាទេនេះ x ការ៉េអានេះ 3x អានេះ a ស្វ័យគុណ2025ហើយដក 3a ស្វ័យគុណ2024អញ្ចឹងវាស្តៀងគ្នាយើងគ្រាន់តែបន្ថែមគុណបន្ថែមឲ្យចេញនីតួសន្នប៉ុណ្ណេះមកគ្រប់គ្រាន់បានន័យថាយើងត្រូវទាញយកកន្សោមនេះហើយបោះលេខ1មកខាងនេះមកហើយយើងគ្រាន់តែគុណបន្ថែមស្វ័យគុណទៅយើងបានតម្រង់ដែលយើងចង់បាននេះហើយអញ្ចឹងយើងសាកល្បងជំនួសទៅដោយ a ជារឹសសមីការ x ការ៉េដក 3x បូក1ស្មើ0អញ្ចឹងបើសិនតែវាជារឹសយើងជំនួសចូលទៅយើងបាននាំឲ្យ a ការ៉េជំនួសកន្លែង x មកយក a ជំនួសក្នុងតម្លៃ x វាទៅជា a ការ៉េដក 3a បូក1ស្មើនឹង0ហើយកន្លែងនេះយើងទាញរកតម្លៃ a ការ៉េយើងទាញរកតម្លៃ a ការ៉េដក 3a មកស្មើនឹងលើកអានេះទៅខាងស្ដាំអញ្ចឹងបដូរសញ្ញាទៅជាដក1ហើយយើងឃើញតំណែងតំណងកន្លែងនេះគឺ a ការ៉េដក 3a ហើយវាចូលតម្រង់ x ការ៉េដក 3x ដែរដោយដែលយើងពលាតមិញគឺ a ស្វ័យគុណ2025ដក 3a ស្វ័យគុណ2024អញ្ចឹងតម្រង់ដូចគ្នាខុសតែនីតួសន្នវាទេណាមេគុណ1មេគុណ3ដូចគ្នាខុសតែនីតួសន្នអញ្ចឹងយើងគុណបន្ថែមធ្វើម៉េចឲ្យបាននីតួសន្នវា2025អញ្ចឹងយើងគុណបន្ថែមនឹង a ស្វ័យគុណ2023មកគុណអង្គទាំងពីរនឹង a ស្វ័យគុណ2023ហើយការគុណនេះគឺមិនមែនដោះស្រាយសមីការទេគុណគឺដើម្បីរកទំនាក់ទំនងរបស់ស្វ័យគុណបាទរកទំនាក់ទំនងស្វ័យគុណនៃកន្សោម a ហ្នឹងអញ្ចឹងយើងគុណមកយើងបានខាងនេះបាន a ស្វ័យគុណ2023គុណនឹង a ការ៉េដក 3a ស្មើខាងស្ដាំអង្គទី2ខាងស្ដាំនេះដក1គុណនឹង a ស្វ័យគុណ2023បើសិនជាខាងឆ្វេងគុណនឹងប្រមាណខាងស្ដាំគុណប៉ុណ្ណឹងដែរ
chẳng khang chuối dương này con nâng a xoay con pi pon phải bay chẳng khang sẽ đám có con nâng a xoay con pi pon phải bay này chẳng nằm bên để dương con tới dương bàn ông khang chuối ông tì muối bàn a xoay con pi pon mà phải pram đỏ bay á xoay con pi pon mà phải buồn smartอันนี้บานดออาสวยคนปีปอนแบบไพ่ใบโอเคจังจับจิกตามาบานอันนี้อาสวยคนปีปอนแบบไพ่บุญไปจับปีปอนไพ่บุญเจ๊เนซอลอาสวยคนมวยดอใบสมาหนึ่งดออาสวยคนปีปอนแบบไพ่ใบยังมันตีนรอนี่ตียังตกตรงไหนตำนองนี่จังสมาหนึ่งปันเน่ยังบานแต่ไหนตำนองตีมวยยังเตอรอแต่ไหนตำนองเบติดยังรอกันซ้อมสวยคนในแต่ไหนตำนองเบมั้งยังรอด้วยขี้ยังจำนูโจลมั้งเดซาเบเจรึได้ยังจำนูโจขนมตำลายในสมัยกาอีกระเรดอกใบอีกบกมวยสมาโซนี่ยังเคยดูอ่านจังยังเคยบานแต่ไหนตำนองโดยขี้นั่งอ่านจังยังประโดแต่มาดองtớiยังยอตำลายเบมาจนนู้ยังบานกันซ้อมโดยขี้นั่งกันลายนี่ได้ยังก่อนแต่โดอาซออาแต่เจ็บเบมายังก่อนแต่โดอาซออาแต่เจ็บเบมายังบานแต่ไหนตำนองเบได้จังยังชลายมาตาโดยขี้ได้เบเจรึในสมัยกาอีกกาเรดอใบเอ็กบวกมวยสมาโซนเกตีนบานvàยังตีนยอแต่มาดองtới cáiตีนบานเบจะดูกันไรนี่ด้วยขี้นี่còn làยังประโดซออาแต่เจ็บเบเบสไปคนปีปอนมาไพ่บ้วนคนหนึ่งเบดอกใบสมาหนึ่งดอกเบสไปคนปีปอนมาไพ่ใบอันนี้ตัวเนี่ยตะนองตีปีจังยังเคยทาตัวเนี่ยตำนองaก็ยังสกอร์เลยตัวเนี่ยตำนองbก็ยังสกอร์hayยังมือกันซ้อมกุ้ยอะไรนี้คือวิจบนังพอลโบกเตียนยังโบกยังรอพอลโบกมาเนี่ยอันนี้vì aดอกใบใส่ a ดอกใบมาคำบอกว่า a ดอกใบคนหนึ่ง a สวยคนปีปอนไปบูนสมาปันnày hay cầnซ้อม b ดอกใบคนหนึ่ง b สวยคนปีปอนไปบูนสมาปันnàyได้ยังโบกออนหนึ่งออนมั้งยอกแต่เนี่ยตะนองมวยโบกนั้นแต่เนี่ยตะนองปียังโบกมาเนี่ยอันนี้จะกูด่า a ดอกใบมาคำมุกไอ a สวยคนปีปอนไปบูนจังบาน a ดอกใบคนหนึ่ง a สวยคนปีปอนมาไปบูนโบกนังเนี่ยตะนองมวยนี่โบกข้างช่วยสันมั้งอันนี้บาน b ดอกใบคนหนึ่ง b สวยคนปีปอนไปบูนจัง b ดอกใบคนหนึ่ง b สวยคนปีปอนมาไปบูนจังยังเคยท่าองข้างช่วยยังโบกอหายsao ông khang sẽ đàm ông tì pì dựng bột mà những chắp nhà đọ trên mà bàn sma đọ này xoay con pi pon mà phải bấy bột năng bế xoay con pi pon mà phải bấy bàn chắc những ban từ nè tân non này cần xòm a b bên này bên đây tha tầm lại này cần xòm a đọ bấy con năng a xoay con pi pon phải buôn bột bดอกใบคนหนึ่งเบสเป็นคนปีปอนมาไปบ้วนยืงจำนวนได้ปนไหนบ่าจำนวนได้ปนหนึ่งมั้งให้จำนวนหนึ่งขนมกระไรนะยืงจำนวนหนึ่งขนมดำไหลนี่กันซ้อมคุยเนี่ยไรเนี่ยยังยืงจำนวนโจกระไรนี่มั้งโอเคจังอะไรกูกูปีดำไหลกันซ้อมคุยดูสิหายคุยยืงrồi dưới cái sma bên này chẳng những trên nô trâu mà sma tầm lại này nhà ní bị giàu biết thì đôi khi này chẳng những trên nô đòi mà trên nô đòi a đọ này xoay con pi pon mà phải bấy bộ nằng bế
ស្វ័យគុណ2023នៅលើ A ស្វ័យគុណ2023 បូកនឹង B ស្វ័យគុណ2023ស្វ័យគុណវាគឺស្វ័យគុណ2025មកតង់ទៀតអញ្ចឹងយើងកតាដូចគ្នាយើងសម្រួលចេញមកនៅសល់អានេះដក1នេះដក1ស្វ័យគុណ2025អញ្ចឹងស្មើនឹងដក1ស្វ័យគុណសេសអញ្ចឹងបើស្វ័យគុណសេសចេញសញ្ញាដកមកវិញដដែលបើសិនជាស្វ័យគុណគូឧទាហរណ៍លេខ4លេខ6អីជាដើមហ្នឹងអាហ្នឹងគឺចេញមកបានសញ្ញាបូកវិញអញ្ចឹងតម្លៃកន្សោមគុយចប់ហើយយើងរកឃើញប៉ុណ្ណឹងគុយស្មើនឹងដក1សរុបមកវិញលំហាត់នេះដើម្បីដោះស្រាយគឺយើងអាចសាកល្បងជំរើស2ទី1គឺយើងដោះស្រាយសមីការរឬពេលរឬឃើញយើងយកមកជំនួសបើសិនតែយើងជំនួសទៅវាងាយជំនួសវាជារើសងាយឧទាហរណ៍ x ស្មើ1 a ស្មើ1 a ស្មើដក1អីអញ្ចឹងយើងងាយស្រួលជំនួសតែបើសិនតែយើងដោះស្រាយទៅស្រាប់តែអត់បានរើសងាយទេអញ្ចឹងអានឹងយើងអត់ប្រើវិធីជំនួសទេយើងអត់ប្រើវិធីដោះស្រាយររើសសមីការទេយើងប្រើវិធីជំនួស A B ចូលដើម្បីរកកន្សោមស្វ័យគុណរកតម្លៃនៃកន្សោមស្វ័យគុណ